ដីបងប្អូនចាប់ប្រមាញ់តាមស្រែនេះយើងយកកោសយកកោសចាប់ប្រមាញ់តែកោសនេះវាទំចេះប្រមាញ់វាអត់តន់ចេះខ្លាំងដោយសារតែយើងទៅប្រហាត់ប្រមាញ់អញ្ចឹងណាវាញាសាផ្លោងញាសាយើងហើយអស់ហើយឥឡូវយើងចាប់ប្រមាញ់ដូចជា2ដងទាំងនេះហ៎ចាប់ប្រមាញ់តែកោសវាហោះបានវាដេញផ្លែជាងហារីសាតែវាដេញឆ្ងាយជាងតែតម្លៃខ្លួនវាក៏គួរសមណាស់បងប្អូនតម្លៃខ្លួនវា3ហេជាងតម្លៃខ្លួនវាកូននេះកាចណាបងប្អូនអើយកាចមិញលោតតលាក់ទឹកមួយហើយអត់ទៅឃើញមនុស្សនេះចិត្តអីបាទនេះធ្វើមកដើអូនវាសំណំអូនវាដែរទៅហ่ะមិញសំដៅ100អ្នកថតដល់មែនកាចកោះនេះវាតែវាមកវាអត់ចាប់ខ្លួនយើងឯងវាចាប់ជើងចាប់ចំជើងតែអត់អីសារតែវាចាប់យើងមានខោអញ្ចឹងណាខោយើងក្រាស់អត់អីបងសាប់ពីចង្អាយក៏បានចុញតែទឹកសាតានេះវាជាបទពិសោធន៍ថ្មីបងប្អូនកោះនោះយើងអត់ដែរលេងពីមុនមកអញ្ចឹងយើងតែវាកាចនេះជាបទពិសោធន៍ថ្មីសម្រាប់ក្រុមយើងអញ្ចឹងតែដែរលេងពីមុនមកស្រាប់តែឃើញមនុស្សហោះមករោសដៅបណ្ដោយវាមិនមែនមកទុំដូចហារីអីវាហោះមកទុំយើងតែកោះនេះអត់ទេហោះមកចាប់ដែរចាប់ឲ្យដេញហ្មងចាប់ជើងយើងឲ្យយើងកិច្ចផុតវានៅតាមដេញយើងទៀតដូចវាកាចហ្មងសត្វនេះរយៈហ៊ាននៅចិត្តឲ្យនៅឆ្ងាយឆ្ងាយវាតិចមិនកើតចិត្តពេកខ្លាចវាមករយយើងទៀតតែយើងមានស៊ូមពីចង្អាយទៅខ្លាញ់ដេញយើងវាវាលធំល្អបងប្អូនក
ឃើញសត្វហោះមួយចុះខាងណាយើមើលតែវាឆ្ងាយពេកឆ្ងាយពេកងុះវាអត់ទៅវាអត់ប្រឡែងទេរីដល់ខាងនេះមកចាប់ដើមធ្លាក់ខ្យល់បានទេបងប្អូនចាប់ធ្លាក់ខ្យល់ចេះយើងប្រមាញ់អត់ខាតសាខ្យល់ខ្លាំងចឹងពេលអញ្ចឹងវាសັບយើងហត់កាយអញ្ចឹងយើងប្រមាញ់ក៏បាក់ដែរដល់សត្វខ្យល់ទេហើយវាហត់កាយសត្វក៏វា